ស្សនិកជនជាទីគោរពជាបន្តទៅទីនេះសូមជម្រាបជូនលោកអ្នកអំពីចំណេះដឹងទូទៅថ្មីមួយគឺពាក់ព័ន្ធទៅនឹងឆ្នេរសមុទ្រនៅក្នុងប្រទេសកម្ពុជាចាត់ទស្សនិកជនជាការពិតណាស់ឆ្នេរសមុទ្រក៏មានផ្នែកដ៏សំខាន់បំផុតមួយសម្រាប់ប្រទេសនីមួយៗផងដែរខណៈប្រទេសទាំងឡាយណាដែលមានឆ្នេរសមុទ្រគឺមានសម្បត្តិធនធានក្នុងសមុទ្រនិងទទួលបានផលប្រយោជន៍ជាច្រើនពីដែនសមុទ្ររបស់ខ្លួនដូច្នេះតើលោកអ្នកមានដឹងទេថាតើប្រទេសកម្ពុជាមានឆ្នេរសមុទ្រប្រមាណគីឡូម៉ែត្រដើម្បីទទួលជ្រាបចំណេះដឹងទូទៅមួយនេះកាន់តែលម្អិតជាបន្តសូមអញ្ជើញអស់លោកអ្នកនាងទស្សនានិងស្ដាប់សេចក្តីរាយការណ៍ដែលជម្រាបជូនដោយ Fresh New Plus ដូចតទៅឆ្នេរសមុទ្រក៏មានផ្នែកដ៏សំខាន់បំផុតមួយសម្រាប់ប្រទេសនីមួយនីមួយប្រទេសទាំងឡាយណាមានឆ្នេរសមុទ្រប្រទេសទាំងនោះមានសម្បត្តិធនធានក្នុងសមុទ្រនិងអាចទទួលបានផលប្រយោជន៍ជាច្រើនពីដែនសមុទ្ររបស់ខ្លួនដូច្នេះតើអ្នកមានដឹងទេថាតើប្រទេសកម្ពុជាមានឆ្នេរសមុទ្រប៉ុន្មានគីឡូម៉ែត្រប្រទេសកម្ពុជាមានឆ្នេរសមុទ្រលាតសន្ធឹងប្រវែង440គីឡូម៉ែត្រដោយរាប់បញ្ចូលខេត្តចំនួន4រួមមានខេត្តព្រះសីហនុខេត្តកោះកុងខេត្តកំពតនិងខេត្តកែបឆ្នេរសមុទ្រគឺជាស្នូលនៃតំបន់សមុទ្រកម្ពុជាក្នុងចំណោមឆ្នេរខ្សាច់សរុប48កន្លែងមានឆ្នេរខ្សាច់ចំនួន16កន្លែងបានចូលរួមប្រឡងប្រណាំងឆ្នេរខ្សាច់កំសាន្តស្អាតកន្លងទៅក្នុងនោះមានឆ្នេរខ្សាច់ខេត្តកោះកុងចំនួន2និងខេត្តព្រះសីហនុចំនួន8ខេត្តកែបចំនួន6ហើយឆ្នេរខ្សាច់ទទួលជ័យលាភីមានចំនួន10ឆ្នេរធនធានសមុទ្រយ៉ាងច្រើនអណែកដែលមាននៅតាមតំបន់អមាត់សមុទ្រនិងកោះនានាជាពិសេសនៅក្នុងខេត្តព្រះសីហនុដែលគេឃើញមានឆ្នេរសមុទ្រស្អាតស្អាតទឹកសមុទ្រខៀវស្រងាត់ទេសភាពស្រស់បំព្រងត្រីសមុទ្រតូចធំនិងផ្កាថ្មរួមជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធទ្រទ្រង់ថ្មីៗជាច្រើនការស្រាវជ្រាវបានបង្ហាញថាខេត្តព្រះសីហនុមានធនធានបាតសមុទ្រជាច្រើនដូចជាផ្កាថ្មរឹងនិងផ្កាថ្មទន់ប្រភេទត្រីសមុទ្រចម្រុះពណ៌ច្រើនប្រភេទថ្មតូចធំខ្សាច់បាតសមុទ្រនិងសត្វផ្សេងៗទៀតដែលមានជីវិតក្នុងបាតសមុទ្រធនធានសមុទ្រទាំងនេះភាគច្រើនស្ថិតក្នុងប្រជុំកោះរុងនិងកោះរុងសន្លឹមដូចជាធម្មតាប្រទេសដែលមានអាកាសធាតុត្រូពិចនិងមានពន្លឺថ្ងៃគ្រប់គ្រាន់អាចមានឧត្តមភាពក្នុងការអភិវឌ្ឍទេសចរណ៍បាតសមុទ្រនេះដូចជាប្រទេសកម្ពុជាជាដើម